អ្នកទាំងអស់គ្នាថ្ងៃនឹងជួបជាមួយខ្ញុំបាទម្ដងទៀតហើយអញ្ចឹងថ្ងៃនឹងយើងនឹងសិក្សាអំពីមេរៀនទី8គឺវិសម័យការដោយក្រែទី1មាន1អញ្ញត្តិនៅត្រង់ចំណុចទី2គឺដោះស្រាយវិសម័យការដោយក្រែទី1មាន1អញ្ញត្តិហើយ2.1គឺដោះស្រាយវិសម័យការដោយប្រើវិធីបូកនិងដកតោះឥឡូវយើងក៏លេខមកមើលឧទាហរណ៍ទី1ទាំងអស់គ្នាដោះស្រាយវិសម័យការ x ដក15ធំជាង18អូខេអញ្ចឹងដើម្បីដោះស្រាយវិសម័យការនេះយើងមកមើលខាងក្រោមទាំងអស់គ្នាគឺគេមានវិសម័យការប៉ុណ្ណឹងដដែលអញ្ចឹងជាដំបូងយើងត្រូវបំបត្តិដក15ដើម្បីរកអញ្ញត្តិ x ចង់ដឹងថា x ហ្នឹងវាស្ថិតនៅតម្លៃណាដែលពិតគ្រប់តម្លៃនៃវិសម័យការរបស់យើងដែលធ្វើឲ្យវាពិតពេលនោះវិសម័យការរបស់យើងគឺមានឫសដូចដែលយើងបានសិក្សាពីខាងលើមុននោះគឺត្រង់ចំណុចទី1ហ្នឹងគឺយើងបានសិក្សារួចមកហើយអញ្ចឹងហើយយើងនឹងមករកនៅតម្លៃ x វាដូចតែសម័យការដែលទេគឺវិសម័យការវាគ្រាន់តែមានសញ្ញាធំហើយវាមានសញ្ញាជាសំណុំចម្លើយគឺមានចម្លើយច្រើនលើសពី1វាអាចច្រើនជាង1ឬក៏អាចថាតាម1ក៏ថាបានដែរអញ្ចឹងយើងសង្កេតឃើញថាដើម្បីបំបត្តិលេខ15ចោលគឺយើងបូក15អង្គទាំងសងខាងគេថាបូកអង្គទាំង2និង15អូខេទាំងសងខាងនឹងមកបន្តមកទៀតយើងឃើញថា15គឺត្រូវបានអស់គឺដក15បូក15ហ្នឹងគឺទូទាត់គ្នាអស់អញ្ចឹងយើងបានតម្លៃ x ដែលយើងចង់បំបត្តិហើយ18បូកនឹង15គឺស្មើ33អញ្ចឹង x របស់យើងគឺធំជាង33ឬ33គឺតូចជាង x អញ្ចឹងយើងចង់បានតម្លៃដែលធ្វើឲ្យវិសម័យការរបស់យើងគឺពិតរហូតអញ្ចឹងយើងឃើញថា x នេះធំជាង33អញ្ចឹងហើយយើងយកចាប់ពី34 35ឡើងទៅអញ្ចឹងយើងអាចឆ្លើយដូចនេះបានហើយដូចនេះវិសម័យការនេះមានឫសគ្រប់តម្លៃ x គឺមានតម្លៃច្រើនគ្រប់តម្លៃ x ដែលធំជាង33អញ្ចឹងគ្រប់ចំនួនទាំងអស់ដែលធំជាង33គឺជាឫសនៃវិសម័យការ34 35 36ហ្នឹងគឺពិតរហូតគឺបើតូចជាង33មានន័យថា32ធំជាង33គឺមិនពិតទេគឺចាប់ពី33ឡើងទៅគឺទើបធ្វើឲ្យវិសម័យការហ្នឹងគឺវាពិតគ្រប់ករណីពិតដោយមិនអាចប្រកែកបានអូខេអញ្ចឹងយើងមកមើលឧទាហរណ៍ទី2ទាំងអស់គ្នាគឺឧទាហរណ៍ទី2គឺដោះស្រាយវិសម័យការ y បូកទៅនឹង3ធំជាង65ចឹងហើយយើងសង្កេតឃើញថាដើម្បីរកតម្លៃនៃ y ចឹងយើងធ្វើការដក3ទាំងអង្គទាំងសងខាងអូខេអញ្ចឹងយើងធ្វើការដកទៅយើងបំបត្តិលេខ3បានហើយនេះបូក3ដោយដក3ចេញគឺស្មើ0អញ្ចឹងនៅសល់ y ហើយអង្គទី2របស់យើងគឺយើងទូទាត់ទៅគឺយើងឃើញ65ដក3គឺស្មើទៅនឹង62អូខេអញ្ចឹងគេថា y ធំជាង62អញ្ចឹងបើយើងចង់ទីផ្ទាល់វាគឺយើងគ្រាន់តែយកបើ y ស្មើ65នេះទីផ្ទាល់វិសម័យការនេះបើវាធំជាង62អញ្ចឹងយក65មកជួសមើលអញ្ចឹងយើងឃើញថាវាពិតគឺ68ធំជាង65ពិតមែនអញ្ចឹងដូចនេះវិសម័យការនេះគឺមាន
ឬគ្រប់តម្លៃ y ដែលធំជាង62ចឹងឆ្លើយចឹងចម្លើយរបស់វាគេចង់បានគឺតែប៉ុណ្្នឹងទេបាទគឺវិសម័យការនេះមានឫសគ្រប់តម្លៃ x ដែលធំជាង62អូខេឥឡូវយើងពិនិត្យមើលបន្តទៀតគឺឧទាហរណ៍ទី3គឺដោះស្រាយវិសម័យការ 8y បូក3ធំជាង 9y ដក14ចឹងគេមានវិសម័យការប៉ុណ្ណេះឯងបន្តមកទៀតយើងធ្វើការបោះអង្គដែលមានអញ្ញត្តិមកអង្គទី2នេះគេបោះមកអង្គទី2ហ្នឹងនេះតាមពិតយើងចង់បំបត្តិដក8y ចេញក៏បានយើងដក 8y អង្គទាំងសងខាងដូចតែយើងបោះដែរទេនេះឧទាហរណ៍បូក 8y ទៅវាបោះឆ្លងមកអង្គម្ខាងគឺស្មើទៅនឹងដក 8y ចឹងវាខុសគ្នាដូចតែគ្នាចឹងយើងសល់3ធំជាងនេះធំជាង y ដក14ចឹងយើងទូទាត់ទៅគឺយើងមិនដែរនេះយើងបំបត្តិដក14យើងបូក14អង្គទាំងសងខាងយើងនឹងទទួលបាន y គឺធំជាង17ចឹង y របស់យើងគឺ17ធំជាង y ចឹងមានន័យថា y តូចជាង17ចឹងវាអាចថា16 15 14 13 12 11ចឹងជាដើមដូចនេះវិសម័យការនេះគឺមានឫសគ្រប់តម្លៃ y ដែលតូចជាង17អូខេអញ្ចឹងបន្ទាប់ពីបងអូនមើលឧទាហរណ៍3យ៉ាងស្វិតស្វាញរួចមកហើយចឹងបងអូនអាចពិនិត្យមើលឃើញថាម៉េចដែរនេះជាទូទៅគ្រប់តម្លៃ A B C តម្លៃទាំងអស់បើ A ធំជាង B នោះនេះបើ A ធំជាង B បើយើងបូក C អង្គទាំងសងខាងនោះយើងក៏អាចបូកបានដែរហើយបើយើងដកវាក៏អាចបានដែរយើងដកវាធម្មតាទៅដែរចាំឲ្យវាតូចជាងបើយើងបូកវាមិនបដូរសញ្ញាទាំងអស់បើយើងចង់ដកក៏ដកទៅដកអង្គទាំងសងខាងទៅនឹងចំនួនដូចគ្នាណាមួយទៅគឺប៉ុណ្្នឹងឯងគឺអត់មានអីច្រើនទេគាត់គេចង់ប្រាប់យើងអំពីអ្វីដែលយើងបានសិក្សាមិញនេះឯងទាញអូខេអញ្ចឹងសម្គាល់ដែលហៅថាឫសនៃវិសម័យការគឺគ្រប់តម្លៃលេខនៃអញ្ញត្តិដែលនាំឲ្យវិសម័យការទៅរកវិសមភាពពិតឥឡូវគេហៅថាឫសនៃសម័យការអញ្ចឹងឫសនៃសម័យការគឺជាគ្រប់តម្លៃលេខនៃអញ្ញត្តិដែលធ្វើឲ្យវិសម័យការនោះទៅជាវិសមភាពពិតមានន័យថាវិសមភាពមានភាពមិនស្មើគ្នាមួយពិតដែលយើងមើលឃើញថាពិតចឹងយើងសិក្សាអំពីចឹងឯងអូខេអញ្ចឹងដោះស្រាយវិសម័យការនេះគឺជាការរកគ្រប់ឫសរបស់វិសម័យការដែលមានន័យថារកតម្លៃនៃអញ្ញត្តិដែលនាំឲ្យវិសម័យការទៅជាវិសមភាពពិតចឹងគោលបំណងយើងដោះស្រាយសម័យការគឺរកគ្រប់ឫសរបស់វិសម័យការមានន័យថារកតម្លៃដែលធ្វើឲ្យវិសម័យការហ្នឹងទៅជាវិសមភាពពិតចឹងដើម្បីដោះស្រាយវិសម័យការគេអាចប្រើលក្ខណៈវិសមភាពហើយអាចប្រមូលគ្រប់តួទាំងអស់មកដាក់នៅអង្គទី1ហើយអង្គទី2ស្មើ0យើងអាចធ្វើចឹងក៏បានអូខេអញ្ចឹងយើងមើលលំហាត់គំរូទី1គឺដោះស្រាយវិសម័យការ m បូក4ធំជាង87និងបកស្រាយតាមបន្ទាត់ចំនួនអញ្ចឹងគេប្រាប់ឲ្យយើងបកស្រាយតាមបន្ទាត់ចំនួនទៀតផងអញ្ចឹងហើយយើងមកមើលចម្លើយទាំងអស់គ្នា
គេមាន m បូក4ធំជាង87ចឹងជាដំបូងយើងត្រូវបំបត្តិលេខ4ចោលដោយដក4អង្គទាំងសងខាងរបស់យើងគឺ m ធំជាង83ដូច្នេះវិសម័យការនេះគឺមានឫសគ្រប់តម្លៃ m ដែលធំជាង83អញ្ចឹងបានហើយចម្លើយមកវាប៉ុណ្ណាឬក៏យើងសរសេរជាអក្សរកាត់ក៏បានដូចនេះ m ធំជាង83ដាក់តែប៉ុណ្្នឹងជាចម្លើយក៏បានដែរប៉ុន្តែគ្រូចង់ឲ្យគ្នាធ្វើដូចតាមសភៅមកគឺមានន័យថាបងអូនចេះទាំងអក្សរគឺចេះទាំងលេខទៀតអូខេអញ្ចឹងយើងបកស្រាយចម្លើយវិសម័យការតាមបន្ទាត់ចំនួនទាំងអស់គ្នាចឹងយើងឃើញថានេះគឺជាបន្ទាត់ចំនួនដែលមានលេខ0គឺត្រង់ចំណុចនេះហើយតូចជាងលេខ0គឺមានដក1ហើយតូចជាងដក1មានដក2រីឯធំជាង0មាន1ធំជាង1មាន2ជាដើមចឹងគេថា82គឺជាចំនួនវិជ្ជមានអញ្ចឹងវានៅខាងស្ដាំដែលធំជាង2ធំជាងលេខផ្សេងទៀតអញ្ចឹង82រីឯ83គឺធំជាង82គឺនៅខាងស្ដាំដៃដែរចឹងចម្លើយរបស់យើងគឺ m គឺធំជាង83ចឹងហើយយើងគូសជាវងកញ្ចក់យកចាំពី83ឡើងទៅដល់ថា83.1 83.2មិនទេគឺជាចម្លើយរបស់m ដែរជារបស់ m ជាតម្លៃមួយដែលធ្វើឲ្យវិសម័យការហ្នឹងគឺបិទនេះដែល m ធំជាង83អញ្ចឹងយើងដាក់ m នេះលើសពី83ទៅគឺមានន័យថាវិសមភាពរបស់យើងនេះគឺពិតរហូតតែបើយើងឲ្យវាស្មើ83គឺខុសដោយសារតែ83គឺវាស្មើគ្នាជាមួយ83គឺវាចូលសម័យការវិញទេអញ្ចឹងកាលណាដែលធំជាងគឺមានន័យថាវាគឺត្រូវតែមិនស្មើនឹង83ទេវាត្រូវតែលើស83ត្រង់ចំណុចលេខតែទូចមួយក៏អាចថាពិតដែរអូខេចឹងចម្លើយរបស់វិសម័យការនៅលើបន្ទាត់ចំនួនគឺជាបន្ទាត់ដិតខ្មៅចឹងគេឆ្លើយចម្លើយរបស់វិសម័យការនៅលើបន្ទាត់ចំនួនគឺជាបន្ទាត់ដិតខ្មៅអូខេអូខេអញ្ចឹងយើងមកមើលលំហាត់គំរូទី2គឺដោះស្រាយវិសម័យការ 5m ដក4ធំជាង 4m បូក11និងបកស្រាយតាមបន្ទាត់ចំនួនចម្លើយគេមានសម័យការប៉ុណ្ណឹងឯងបន្តមកទៀតគេលើកតួដែលជាប់អញ្ញត្តិ m ពីអង្គទី2មកអង្គទី1ដោយបដូរសញ្ញាគេបានវិសម័យការថ្មីសមមូលនិងវិសម័យការដើមចឹងយើងបោះអង្គដែលមានអញ្ញត្តិមកអង្គទី1ហើយអង្គដែលគ្មានអញ្ញត្តិបោះទៅអង្គទី2ដូចទៅនឹងសម័យការដែរចឹងយើងធ្វើការដោះស្រាយយើងឃើញ m ធំជាងឬស្មើនឹង15ចឹងមានន័យថាវិសម័យការនេះមានឫសគ្រប់តម្លៃ m ដែលធំជាងឬស្មើ15អញ្ចឹងយើងអាចថា15 16 17អីចឹងគឺសុទ្ធសឹងតែជាចម្លើយអញ្ចឹងស្មើក៏គេយកដែរបើគេដាក់ធំជាងឬស្មើនេះសញ្ញាធំជាងឬស្មើចឹងយើងបកស្រាយចម្លើយទៅតាមបន្ទាត់ចំនួនរបស់យើងគឺ15គឺយើងគូសឃ្នៀបចឹងបើវាស្មើយើងដាក់ឃ្នៀប15ឃ្នៀបមកបន្តមកទៀត16 17 18តរហូតទៅគឺសុទ្ធសឹងតែជាចម្លើយដែរគឺអំនេះធំជាងឬស្មើ15អញ្ចឹងយកខាងស្ដាំនៃ15គឺ16 17 18 19តទៅរៀងអើយចឹងគេបញ្ជាក់គេថាចម្លើយរបស់វិសម័យការនៅក្នុងនៅលើបន្ទាត់ចំនួនគឺជាបន្ទាត់ដិតខ្មៅនេះគឺជាលំហាត់ប្រតិបត្តិឲ្យគឺយើងធ្វើគឺដោះស្រាយវិសម័យការនិងបកស្រាយចម្លើយតាមបន្ទាត់ចំនួនអូខេចឹងតែប៉ុណ្្នឹងទេគ្នាយើងចឹងគ្នាយើង
ណាដែលបានមើលវីដេអូរហូតដល់ចប់សូមពីយើងយកលំហាត់ប្រតិបត្តិនេះយកទៅធ្វើផងសូមអរគុណ